ព្រឹកមិញក៏នឹករលឹកឃើញគាត់ណា គេថារបស់ក្មេងស្រីណា ដែលចោះកាច់ការឈូកក្តី ឬក៏ក្មេងស្រីកំពុងតែបុកស្រូវបុកអង្ករ ហើយក៏ច្រៀងណា ហ្នឹងឯង ច្រៀងផងបុកណាអង្ករផង ហ្នឹងឯង ហើយឪពុកនិងកូន7នាក់ហ្នឹងក៏បានពិចារណា អាចពិចារណាសេចក្តីហ្នឹង បច្ចេកពោធិញ្ញាណហ្នឹងក៏កើតឡើងទៅណា ហ្នឹងឯង។ អញ្ចឹងគឺព្រះអត្ថកថាលោកបញ្យលណា ពេលច្រៀងរបស់ក្មេងស្រីហ្នឹង ត្រង់ដែលយកអត្តនេះ យកអត្តយកសេចក្តីនេះហ្នឹង គឺថាជាសុភាសិតក៏ណា ដែលមិនកបីតេះដៀលទេអ្នកប្រាជ្ញក៏ណា។ សុភាសិតតាអេវង្ចៈអនវជាចៈអននុវជាចៈវញ្ញូណੰអដ្ឋធិកានំអដ្ឋបដិសរណាណੰណោព្យញ្ញនៈបដិសរណានន្តិណា គឺវាចាដែលប្រសិជ្ជៈទោសគណៈហ្នឹងឯង ដែលវិញ្ញូជនអ្នកប្រាថ្នានៅប្រយោជន៍គណៈ អដ្ឋធិកាណੰណា អដ្ឋធិកាណੰហ្នឹងគឺអដ្ឋ ហើយនឹងអដ្ឋិកាណੰហ្នឹងគឺប្រាថ្នានៅប្រយោជន៍ចឹង អដ្ឋធិកាណੰគឺអដ្ឋ ហើយនឹងអដ្ឋិកាណੰ ហើយអដ្ឋធិកាណੰវិញ្ញូណੰអដ្ឋធិកាណੰ អ្នកប្រាជ្ញដែលប្រាថ្នានៅប្រយោជន៍ហ្នឹង គឺអាស្រ័យអត្ត អដ្ឋបដិសរណាណੰណោជាញ្ញៈបដិសរណាណੰហ្នឹង គឺមិនអាស្រ័យជាញ្ញៈទេ យកអត្តយកសេចក្តីហ្នឹង ចឹងមិនកបីពោលទោស អននុវជាចៈ តែមិនកបីពោលទោសទេ នឹងមានក្នុងអត្តកថានឹងហើយ។ ខ្ញុំណាគ្រាន់តែស្រង់មើលទៅក្នុងបាលីអដ្ឋកថាដែលយើងប្រែមកមានហើយហ្នឹងឯង ចង់បានបាលីហ្នឹងមកដើម្បីស្រួលចាំទៅទៀតហ្នឹងឯង។ អញ្ចឹងពាក្យនោះឯងជាសុភាសិតប៉ុណ្ណានឹង គឺយើងអស់សង្ស័យអីហើយ នៅក្នុងរឿងកំណាបអីអីដែលតែងតែយើងលើកយកមកជាបញ្ហាហ្នឹង គឺកំណាបដែលមិនជាប្រយោជន៍ហ្នឹងឯង វានៅក្រៅពុទ្ធសាសនានឹងចឹងទៅក៏ណាហ្នឹងឯង មិនបាននាំឲ្យមានសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យទេ ដូចជាព្រះមហាកបិនហ្នឹង បងនិតគាត់ចាំហើយហ្នឹងឯង ព្រះមហាកបិន អើអត់ទោស ព្រះមហាបណ្ឌកៈហ្នឹងឯង ដែលបានបង្រៀនព្រះចូលៈបណ្ឌកៈជាប្អូននោះហ្នឹងឯង ហ្នឹងគឺជាសុភាសិតឲ្យមានសេចក្តីជ្រះថ្លាទៅនៅក្នុងគុណព្រះសម្មាសម្ពុទ្ធ ដែលឧបមាពីផ្កាឈូកនឹងឯង ដែលរីកឡើងនៅពេលព្រឹកហ្នឹង នៅក្លិនឲ្យណាងុំណាក៏អូបទៅនៅលើផ្ទៃទឹក ហើយនៅពីក្រោមខ្យល់អីអីហ្នឹង ព្រឹកឡើងហ្នឹងហ្នឹងឯង យថាយ៉ាងណាចឹងទៅ គឺព្រះសម្មាសម្ពុទ្ធហ្នឹង ព្រះអង្គមានព្រះរស្មីចេញអំពីព្រះសរីរកាយរបស់ព្រះអង្គនឹងឯង រុងរឿងហ្នឹងឯង បីដូចជាព្រះអាទិត្យកដាលនុភាលីហ្នឹងឯង ចឹង។ ហ្នឹងគឺពាក្យហ្នឹងគឺជាសុភាសិតពាក្យព្រះអរហន្តយើងមិនសង្ស័យអីទៅទេព្រោះព្រះអរហន្តមិនមានសម្ភបលាបៈតិរិឆានកថាអីទៅទេហ្នឹងឯងប៉ុន្តែពាក្យអញ្ចឹងទាក់ទងទៅនឹងការជ្រះថ្លាក្នុងគុណព្រះសម្មាសម្ពុទ្ធចឹងទៅពាក្យរបៀបហ្នឹងចឹងហ្នឹងឯងអញ្ចឹងយើងយកមកជាកំណាព្យសប្ងៃភាសាខ្មែរយើងថ្វាយបង្គំបរតនត្រ័យអីហ្នឹងឯងយើងកុំទាស់នឹងពាក្យថាកំណាព្យហ្នឹងដោយសារយើងឃើញនៅក្នុងអនាគតពយៈសោតហ្នឹងពីរឿងកណាបកាបឃ្លោងរបស់កវីវិចិត្រអីទៅហ្នឹងគឺថាក្រៅអំពីសេចក្តីនៅក្នុងពុទ្ធសាសនាក៏ណាវាអត់នាំឲ្យមានសេចក្តីសង្វេគអត់នាំឲ្យមានសេចក្តីជ្រះថ្លាអីប៉ុន្តែក៏ពិរោះទៅតាមផ្លូវលោកីហ្នឹងឯងចឹងទៅចឹងគឺក៏ជាភ័យមួយក្នុងបណ្ដាភ័យទាំងឡាយដ៏ច្រើនហ្នឹងប៉ុន្តែយើងអត់បានយកសេចក្តីត្រង់ដែលថាក្រៅពុទ្ធសាសនានោះយើងគ្រាន់តែយកពាក្យថាកំណាព្យចឹងមកទៅឲ្យទៅលឺកំណាព្យយើងកើតការសង្ស័យចឹងទៅហ្នឹងឯងកំណាព្យគឺដូចតែប្រគាថាអញ្ចឹងយើងនិយាយតាមបាលីថាប្រគាថាអញ្ចឹងទៅហើយកំណាព្យគឺចាប់ចុងជួននៅក្នុងភាសារៀងខ្លួនអញ្ចឹងទៅហើយឲ្យបានបើថាសូត្រក៏សូត្រស្រុះគ្នាទៅខ្ញុំសូមនមស្ការលើកហត្ថាអោនសេរសីងាយចាំចឹងងាយចាំដូចជានៅគល់ពពោធិព្រឹកហ្នឹងខ្ញុំណាសូត្រតែល្មើដែរហ្នឹងញាតិញោមកូនចៅអីចាំណាអស់លេងទៅទាំងបងនិតអីក៏គាត់ដាក់កម្រិតឲ្យចេះឲ្យចាំអីចឹងទៅដែរហ្នឹងឯងហ្នឹងអាហ្នឹងវាអត់មានជាពាក្យ8 9អីចឹងទៅវារាយហ្នឹងឯងពុទ្ធបរិស័ទយើងចេះតែខំព្យាយាមចាំទៅបានទៅសូត្រទៅតែដល់ទៅពាក្យមានកម្រិតចំនួនសូត្រពី4អីចឹងទៅ5 6អីថាមានឈ្មោះហ្នឹងហើយមានឈ្មោះណាការកតិព្រហ្មគិតអីចឹងទៅពាក្យ7ពាក្យ8ពាក្យ6ពាក្យ8ពាក្យ10អីក៏មានដែរណាហ្នឹងឯង11អីចឹងទៅហ្នឹងឯង5 6 11ក៏ណាមានទៅតាមហ្នឹងអញ្ចឹងគឺអត់មានបញ្ហាអីទេហ្នឹងឯងយើងនិយាយដូចថាកំណាព្យកាបឃ្លោងអីចឹងទៅវាដូចមានពាក្យឃ្លោងអីពាក្យខ្មែរយើងមកវារបៀបដូចជារឹកពៀក្លែងឃ្លោងអីចឹងអានេះវាឃ្លោងឃ្លាបាទណាហ្នឹងឯងដូច្នេះគឺយកត្រង់អត្ថសេចក្តីណាដែលព្រះអត្ថកថាប្រាប់ហើយថាវិញ្ញូណាំងណាអដ្ឋធិកាណាំងវិញ្ញូជនទាំងឡាយដែលជាអ្នកប្រាថ្នាប្រយោជន៍ហ្នឹងអនិនុវជាចៈគឺមិនក៏បីតេះដៀលទេមិនមានការតេះដៀលអីទៅនៅក្នុងពាក្យជាសុភាសិតហ្នឹងទេគាត់ណាហ្នឹងឯងអញ្ចឹងគឺយើងមានការគោរពបូជាទៅក្នុងអត្ថក្នុងសេចក្តីដែលក្មេងស្រីណាច្រៀងផងចឹងធ្វើជាសំឡេងវែងចឹងទៅហ្នឹងឯងទៅតាមកំណាព្យហ្នឹងឯងពាក្យ10 10 10អីចឹងទៅហើយវិខលោកអ្នកស្ដាប់សំបីតែភាសាហ្នឹងសីលៈក៏ដោយ60អង្គបានសម្រេចព្រះរហ័តទៅហើយវធិរៈទេសៈសម្រេចព្រះរហ័តទៅ និយាយពីរឿងការឈូករាជឡើងនៅពេលព្រឹកហ្នឹងដែលនាងនឹងកំពុងកាច់ហើយដល់ទៅសូរិយាលោកេអ្នកនេះដោយអំណាចនៃពន្លឺព្រះអាទិត្យហ្នឹងវាមានកម្ដៅអញ្ចឹងទៅវាធ្វើឲ្យទន់កឈូកហ្នឹងហើយនឹងខ្មៅស្លឹកតបកហ្នឹងតបកផ្កាហ្នឹងហ្នឹងឯងអញ្ចឹងទៅក៏សំដែងពីរឿងរូបកាយហ្នឹងឯងអញ្ចឹងក៏ណាដែលត្រូវចរិយាក្រំគ្រាត្រុតត្រោមនឹងឯងបៀតបៀនទៅណាហ្នឹងឯងកម្លាំងនៃចរិយាកណាចរិយាភិវេកេអ្នកនេះអភិហ្នឹងវាក្រៃលែងហើយកណាហើយវេកៈហ្នឹងគឺមកពីបាលីវជ្ជៈវជ្ជៈកណាវោជួហ្នឹងប្រែថាកម្លាំងប្រែថាសន្ទុះហើយនេះអភិទៀតអភិវជ្ជៈហ្នឹងឯងហើយបានសអេមកពីណាមកពីអក្នុងវគ្គហ្នឹងទៅជាសអេទៅជាវេទៅកណាហើយផ្លាស់ជាទៅជាគៈទៅហ្នឹងឯងទៅជាវេគៈទៅហើយវេកេអ្នកហ្នឹងគឺដោយគាត់ណាដោយណាកម្លាំងនៃជរាហ្នឹងឯងណាគឺជាដាវរបស់មច្ចរាជទៀតគឺជាព្យុះកំណាចរបស់មច្ចរាជដែលមិនអាចនរណាមួយរត់រួចបានហ្នឹងឯងត្រូវតែស្លាប់ទៅនឹងឯងចឹងកណាហ្នឹងឯងអញ្ចឹងដូចជានាងស្រីដែលបុកស្រូវបុកអង្គហ្នឹងបានពោលឡើងរឿងជារាមរណៈរឿងជាទីនៅនៃដង្កូវហើយនឹងជាភេជាអ្នកដាក់របស់មិនស្អាតនឹងឯងក៏ដូចជាដើមចេកណាដែលអត់មានក្លិននឹងអញ្ចឹងនឹងឯងក្នុងពាក្យច្រៀងរបស់នាងហ្នឹងមើលធ្វើឲ្យបានសម្រេចព្រះរហ័តធ្វើឲ្យបាននៅបច្ចេកពោធិញ្ញាណគឺណាផ្សំទៅតាមអភិនិហាបារមីដែលបានបំពេញមកណាហ្នឹងឯងគឺពិចារណាអត្តពិចារណាសេចក្តីហ្នឹងគឺយើងគ្រាន់តែលើកដែលព្រះអត្ថកថាលោកបញ្យល់នៅក្នុងពាក្យជាសុភាសិតកណាយើងត្រូវយកអត្តយកសេចក្តីហ្នឹងហ្នឹងឯងអញ្ចឹងគឺយើងកុំខ្លាចឬក៏កុំមើលស្រាលដោយឮពាក្យថាកំណាបអីហ្នឹងគឺយើងសូត្រថ្វាយបង្គំរាល់ថ្ងៃហ្នឹងក៏កំណាបហើយចឹងកណាព្រះពុទ្ធជាទីពឹងជាពុំនឹងសពសត្វតាហ្នឹងក៏កំណាបហើយហើយពេលហុងប្រែអីហ្នឹងព្រះមនិនពិនលោកកាចាញ់ក្រុងមាចិត្តមោហនអីទាំងអស់ហ្នឹងកំណាបហើយហ្នឹងហ្នឹងឯងអហង្រីខ្ញុំបងគុំវន្តាចំពោះព្រះភគវាព្រះធម៌ថ្លៃថ្លាអីទាំងអស់ហ្នឹងកំណាបហើយហ្នឹងហ្នឹងឯងញ៉ាំងសេចក្តីជ្រះថ្លាឲ្យចម្រើនឡើងញ៉ាំងសេចក្តីសង្វេគរហូតដល់ទៅញ៉ាំងអរិយមគ្គញ៉ាំងបច្ចេកពោធិញ្ញាណឲ្យកើតឡើងបានទៀតផងចឹងទៅមិនត្រូវតេះដៀលគាត់មិនត្រូវតេះដៀលមិនត្រូវយើងមើលស្រាលអីទៅក្នុងនឹងទេពីព្រោះយកអត្តយកសេចក្តីគាត់ណានៅអ្វីដែលជាសុភាសិតគាត់ណាហើយតែកាលណាពោលពាក្យជាសុភាសិតទៅចូលក្នុងពុទ្ធដីកាពីព្រោះព្រះអង្គទ្រង់សម្ដែងឲ្យពោលនៅពាក្យជាសុភាសិតគាត់ណាអញ្ចឹងតែកាលណាយើងពោលពាក្យជាសុភាសិតដែលនាំឲ្យចម្រើននៅប្រយោជន៍នាំឲ្យចម្រើននៅប្រាសាទតោសេចក្តីជ្រះថ្លាហើយមានសង្វេគោមានសេចក្តីសង្វេគដែលជាហេតុនៃសេចក្តីជាយាមនាំឲ្យមានសិលមានទេសច្ចរិតានិងពាក្យជាសុភាសិតណាហ្នឹងឯងគឺពោលទៅតាមព្រះពុទ្ធដីកានឹងឯងពាក្យជាសុភាសិតប៉ុណ្ណាតាមដែលព្រះអង្គសម្ដែងមកហ្នឹងឯងចឹងដូចជាសេចក្តីដែលនាងបុកស្រូវបុកអង្គហ្នឹងដែលធ្វើឲ្យ ឪពុកហើយនឹងកូន7នាក់បាននៅបច្ចេកពោធិញ្ញាណហ្នឹងណាគឺជារាយៈបរិមត្តិតាំងអេតាំងមិលេតៈឆវិចមនិសិតាំងណាហ្នឹងហើយយើងចាំបានអញ្ចឹងជារាយៈបរិមត្តិតាំងហ្នឹងខាងដើមតែប៉ុណ្្នឹងទេរួចមកអេតាំងហ្នឹងឯងប៉ុន្តែត្រូវប្រែពីនេះមកប្រែពីមិលេតៈឆវិចមនិសិតាំងហ្នឹងឯងត្រង់ដែលថាអេតាំងហ្នឹងគឺថាសរីរៈនោះហ្នឹងឯងឬក៏នេះក៏បានដែរណាហ្នឹងឯងលោកប្រែមាននោះមាននេះអីទៅតាមហ្នឹងហ្នឹងឯងដែលអាស្រ័យស្បែកចមៈណាកម្មនិសិតាំងហ្នឹងវាអាស្រ័យស្បែកហ្នឹងឯងហើយស្បែកហ្នឹងវាមានស្បែកក្នុងវាមានស្បែកក្រៅទៀតហ្នឹងឯងស្បែកក្រៅហ្នឹងស្ដើងដែលហៅថាឆវិណាយើងហៅឆវីណាឆវីវ័នណាអាហ្នឹងស្ដើងមនុស្សយើងម្នាក់ហ្នឹងមនុស្សសម័យពុទ្ធកាលផងចឹងហ្នឹងឯងបើបកអាឆវីវ័នហ្នឹងអាស្បែកសម្បុរថ្ងៃអាស្បែកយើងអលងក្រៅនេះដែលយើងតែងតែថាសល្អស្អាតឬក៏ពួរអីខ្មៅស្អាតអីក៏មានដែរនៅក្នុងឆវិក៏យ៉ាន័យហ្នឹងក៏មានមិនមែនមានតែសស្អាតទេមានខ្មៅស្អាតក៏មានដែរទាំងឆវីហ្នឹងទៅតាមវណ្ណៈហ្នឹងហើយទៅតាមការចូលចិត្តណាវាជារឿងណាចំណូលចូលចិត្តគឺណាហ្នឹងឯងហើយនៅខាងអឺរ៉ុបអីមើលសអញ្ចឹងទៅនាំគ្នាទៅហាលថ្ងៃឲ្យវាខ្មៅរួចទៅនាំគ្នាមកស្រឡាញ់កូនស្រីខ្មែរខ្មៅអញ្ចឹងទៅមកឯនោះវាសពេកទៅវាចូលចិត្តខ្មៅម្ដងហើយយើងនេះវាចូលចិត្តនិយាយទៅអូកូនគេសស្អាតហ្នឹងឯងអាហ្នឹងមកពីយើងនិយមទៅតាមភូមិស្រុកអីហ្នឹងចឹងទៅអាហ្នឹងគ្រាន់តែចង់បញ្យល់អាហ្នឹងអាឆវីវត្តហ្នឹងស្បែកវាមានអាស្បែកក្នុងនឹងមួយជាន់ទៅទៀតមនុស្សយើងហ្នឹងណាប៉ុន្តែវាមានអាស្បែកខាងក្រៅហ្នឹងបកចេញមកច្បាច់ទៅប៉ិនផ្លែពទ្រាស្រែយើងនេះតែប៉ុណ្្នឹងទេហើយយកមកពះទៅថឹងទាញទៅពេញមករូបកាយហ្នឹងតែប៉ុណ្្នឹងទេបកអាហ្នឹងចេញមកបើមិនក៏ខ្លាក់ឥឡូវកណាហូរទឹកងាយឥឡូវហ្នឹងណាឬក៏ចាងពភ្លិពភ្លាក់អស់ឥឡូវហ្នឹងហ្នឹងឯងស្អាតដោយសារតែអាឆវីបន្តិចហ្នឹងឯងទេនោះយើងវាផ្សំមើលទៅស្អាតដកតែថ្មិញមុខពីរចេញមកបាត់ស្អាតឃើញណាវាស្អាតថ្មិញពីរហ្នឹងទៅសោះចឹងទៅវាផ្សំតំណេះបន្តិចតំណោះបន្តិចអីចឹងទៅហើយអារបស់ទាំងអស់ហ្នឹងសិតតែប្រែប្រួលណាមួយចិត្តដែលស្រឡាញ់ហ្នឹងវាចេះធុញចេះណាយហ្នឹងទៅទៀតអាចិត្តហ្នឹងចិត្តដែលស្រឡាញ់ហ្នឹងវាមិនអាចថាចេះតែស្រឡាញ់អីចឹងទៅទេវាមានការប្រៀបធៀបជាមួយនឹងអ្នកដតីអីចឹងទៅទៀតទៅចឹងគាត់ណាហើយមិនតែរូបទេឃើញទេសម្លេងផងក្លិនផងរសផងផតថពៈផងសិតតែជាអារម្មណ៍ដែលជាទីត្រេកអរត្រូវការហើយប្រាថ្នាមិនចេះគ្រប់គ្រាន់ទៅនោះទេបើចេះតែបដែតបដោយសំបីតែនិមិត្តអនុជញ្ជនៈរូបរាងអីទាំងអស់ហ្នឹងប៉ុន្តែបើយើងគ្រាន់តែកំណត់ទៅលើសភាពដែលមិនទៀងក្នុងរូបហ្នឹងគឺថារឿងរាងរើអីហ្នឹងវាប្រែប្រួលទៅលឿនរហ័សហ្នឹងឯងហើយណាមួយចិត្តហ្នឹងចិត្តខ្លួនឯងដែលស្រឡាញ់ហ្នឹងវាប្រែប្រួលផងវាស្ថិតនៅក្នុងភាពប្រែប្រួលហ្នឹងចឹងទៅហ្នឹងឯងវាពេញចិត្តនឹងរូបមែនប៉ុន្តែដល់ទៅវាមានរឿងតោះគឺណាវាមាននៅអាសេចក្តីត្រេកអរអីហ្នឹងទៀត ហើយអារឿងដែលនាំឲ្យតោះហ្នឹងវាមានច្រើនណាស់វានាំឲ្យតោមនោះណាបាត់អាសេចក្តីស្រឡាញ់បាត់អាកាមរាគៈអីហ្នឹងទៅអស់ហើយដោយអំណាចទោសៈហ្នឹងឯងតោះនឹងចរិយាមេរិយាតោះនឹងពាក្យសម្ដីអីចឹងទៅគឺណារូបនៅដដែលមើលពងឲ្យស្រឡាញ់ត្រេកអរនឹងរូបហ្នឹងស្រាប់តែមានរឿងតោះគឺណាដោយផ្លូវចិត្តដែលអ្នកដទៃហ្នឹងមានបំណងប្រាថ្នាយ៉ាងណាឬក៏ថាយ៉ាងម៉េចគឺវាច្រើនរឿងក្នុងមនុស្សយើងហ្នឹងអញ្ចឹងទៅអាសេចក្តីស្រឡាញ់រូបហ្នឹងបាត់ទៅហ៎ទោសៈមកជំនួសហ៎គឺណាមិនប្រាថ្នានឹងមើលរូបមិនប្រាថ្នានឹងមើលមុខនឹងទៅទៀតអញ្ចឹងទៅចង់រិចចង់រត់ចង់គេចអីចឹងទៅទៀតទៅអាហ្នឹងមើលយើងត្រេកអរអីសង្ឃឹមអីជាមួយនឹងអ្វីៗទាំងអស់ហ្នឹងបើយើងរាប់អានបណ្ដោះនៅមេត្តាធម៌ទៅវិញនឹងឯងមានសេចក្តីសុខនឹងឯងហើយប្រព្រឹត្តទៅដោយព្រះមច្ចរិយធម៌បានល្អមេត្តាហ្នឹងគាត់ណានឹងឯងនាំទៅកាន់ទេវលោកព្រហ្មលោកហើយសម្រាប់ពុទ្ធបរិស័ទយើងដែលមានវិបស្សនាជាពូជនៃអរិយមគ្គអញ្ចឹងទៅទៀតទៅក៏ផុតចាកលោកហ្នឹងទៅសម្រាប់មគ្គផលក្នុងទេវលោកព្រហ្មលោកអីចឹងទៅនឹងឯងអាហ្នឹងឯងទៅតាមផ្លូវនៃមេត្តាចិត្តក៏ណាហ្នឹងឯងអត់មានទោសពៃអីទេមានតែកុសលធម៌គឺណាយើងស្រឡាញ់គ្នាតាមបែបមេត្តាហ្នឹងមានសេចក្តីសុខហើយប្រសិជ្ជៈទោសក៏ណាហ្នឹងឯងនាំឲ្យកុសលធម៌ដតីចម្រើនឡើងទៅទៀតហ្នឹងឯងអាហ្នឹងឯងដូច្នេះគឺពុទ្ធបរិស័ទយើងហ្នឹងបានមកសិក្សាទៅបានចេះដឹងនៅក្នុងការអភិវឌ្ឍផ្លូវចិត្តនឹងឯងចឹងមិនចេះតែប្រឹងប្រែងស្វែងរកនៅអារម្មណ៍ឲ្យជាទីត្រេកអររីករាយទៅនោះទេក៏ណាហ្នឹងឯងយើងមករាប់អានបរតនត្រ័យនេះណាហ្នឹងឯងមើលដូចជានៅក្នុងជរាសោតណាយើងនិយាយពីជរាហ្នឹងទៅក្នុងពាក្យរបស់កូនស្រីច្រៀងហ្នឹងយើងច្រៀងហ្នឹងយើងសិក្សានៅក្នុងសេចក្តីនឹងអញ្ចឹងទៅកុំឲ្យយើងខ្លាចពាក្យកំណាបនឹងទៅទៀតក៏ណាហ្នឹងឯងយើងដូចសព្វថ្ងៃយើងគ្រាន់តែរំលឹកទៅថាក្មេងៗកូនចៅអីចឹងទៅហ្នឹងឯងប៉ុន្តែអាប់សេចក្តីទាំងអស់ហ្នឹងគាត់ណាញ៉ាំងមគ្គញ្ញាណផលញ្ញាណញ៉ាំងបច្ចេកពោធិញ្ញាណដែលបានសន្សំហេតុសម្បទានឹងមកឲ្យសម្រេចដោយការធ្វើទុកក្នុងចិត្តនៅក្នុងអត្តសេចក្តីទាំងអស់ហ្នឹងធំដុំដល់ប្រពន្ធហ្នឹងផងទៀតណាក្មេងស្រីបុកស្រូវបុកអង្គបដើច្រៀងបដើហ្នឹងហ្នឹងឯងចឹងគឺឲ្យយើងយល់ពីអត្តន័យខ្លឹមសារយកអត្តយកសេចក្តីព្រោះយើងសិក្សាពធទៅតាមទំនួងក៏ហៅថាជាអ្នកឆ្លាតជាអ្នកចេះដឹងអីចឹងទៅដែរតែល្មមសំរុំដើម្បីនឹងយើងយល់ដឹងហើយក៏យើងគណៈលៃលោកសន្តោសប្រោសបណីអធិស្រ័យឲ្យអភ័យអនុគ្រោះគ្នាទៅតាមនឹងដើម្បីរួមកម្លាំងគ្នាក្នុងការថែរក្សាព្រះពុទ្ធសាសនានឹងឯងចឹងហ្នឹងឯងហើយយើងមិនបរិសេធអ្វីដែលខុសទេឲ្យតែដឹងថាខុសយើងត្រូវតែសប្បាយចិត្តក្នុងការដឹងនឹងហើយលះបង់ចឹងហ្នឹងឯងជាមួយនឹងរឿងខុសអាចនឹងថាយើងបានជាខុសបានជាថាហើយបានជាប្រព្រឹត្តទៅហើយឥឡូវមកថាខុសអីចឹងទៅវិញខ្មាស់ណាស់អីណាស់អីចឹងឬក៏នាំឲ្យបាត់បង់នៅការគោរពរាប់អាននាំឲ្យបាត់បង់នៅលាភសក្ការៈការបូជាអីគឺអត់ទេចឹង។ ណាអ្វីមិនបានទេហើយទៅឲ្យតែយើងបានដឹងត្រូវតែប៉ុណ្ណឹងទេតានឹងឯងអញ្ចឹងយើងសប្បាយចិត្តក្នុងអ្វីដែលជាទោសកំហុសហើយច្បាស់លាស់ហ្នឹងសូមខមាទោសអីសំគួរតាមនឹងអញ្ចឹងទៅចឹងកណាដើម្បីជាការទន់ភ្លន់ឲ្យអ្នកដតីស័កព្រមចារីអីនឹងឯងសប្បាយចិត្តនឹងជួយរំលឹកជួយប្រាប់ជួយថាអីរឿងអ្វីដតីទៀតដោយភិក្ខុលោកបានការរំលឹកពីទេវតាមកនេះដែលថាលោកជាចោរលួចក្លិននេះតែលោកមិនតាន់យល់លោកតវ៉ាដល់លោកយល់លោកសុំឲ្យទេវតាជួយរំលឹកជួយប្រាប់ទៅទៀតតែទេវតាក៏រំលឹកណាព្រះភិក្ខុនឹងតាន់ពេលវេលានឹងឯងសូមឲ្យលោកម្ចាស់មានស្មារតីដឹងខ្លួនឯងទៅនឹងឯងណាចិត្តតែមកដឹងសពគ្រប់ការប្រព្រឹត្តចិត្តគំនិតរបស់គុណម្ចាស់ខាងក្នុងអីទាំងអស់ហ្នឹងចឹងទៅញ៉ាំងភិក្ខុឲ្យមានសេចក្តីសង្វេគហ្នឹងឯងចឹងចឹងគឺយើងក្លាហានក្នុងការសារភាពនៅអ្វីដែលយើងបានគិតខុសពោលខុសអីទាំងអស់ហ្នឹងហ្នឹងឯងបើយើងមិនក្លាហានទេវាទាក់ទងនឹងស្អីទាក់ទងនឹងរឿងកិលេសនៅក្នុងចិត្តសន្តានហ្នឹងណាឧបកិលេសហ្នឹងចឹងហ្នឹងឯងចឹងនៅក្នុងការដែលយើងសិក្សាស្រាវជ្រាវទៅអ្វីដែលជាប្រយោជន៍ក៏ឲ្យបានប្រកបឡើងទៅហ្នឹងឯងហើយកាន់យកព្រះធម៌នឹងឯងជាតួវិនិច្ឆ័យមិនយកតាមការលំអៀងរបស់ខ្លួនយើងទេហ្នឹងឯងយកព្រះធម៌វិនិច្ឆ័យអ្វីដែលពិតប្រកបជាប្រយោជន៍មែននាំឲ្យមានសេចក្តីចម្រើនកុសលធម៌មែនចម្រើនព្រះសាសនាមែនអាហ្នឹងយើងគាំទ្រទៅចឹងប៉ុណ្ណាហ្នឹងឯងអញ្ចឹងឲ្យបានច្បាស់ថារឿងពាក្យកវីវិចិត្រណាបកាបឃ្លោងអីដែលក្រៅអំពីព្រះសាសនាចឹងក្រៅអំពីធម៌វិន័យអីចឹងទៅដែលវាកើតមានជាភ័យហ្នឹងដែលធ្វើឲ្យមនុស្សវាចូលចិត្តទៅមើលយើងសប្ថ្ងៃហ្នឹងយើងនិយាយជាទូទៅទៅតាមផ្លូវពធហ្នឹងមនុស្សម្នាចូលចិត្តប្រមាណអ្នកទៅហ្នឹងឯងដោយគុណចាស់អីលោកថតអីហ្នឹងក្រោម100ជាង100អីតែប៉ុណ្ណឹងទៅទេហើយខ្មែរយើងនិយាយពីខ្មែរស្ដាប់ខ្មែរបានហ្នឹងមិនមែនតែក្នុងស្រុកខ្មែរណាសម្បើមណាស់ហ្នឹងឯងរាប់លានអ្នកឯណោះហ្នឹងចឹងទៅហ្នឹងឯងគឺមិនបានជាត្រេកអរអីទៅនៅក្នុងពធហ្នឹងទេយើងបូកសរុបគ្នាទៅអង្គនេះខ្លះអង្គនោះខ្លះអីចឹងទៅអាហ្នឹងក៏យើងរាប់ដែរណាហ្នឹងឯងបូកចូលគ្នាទៅពីព្រោះតាមដែលបានសន្សំឧបនិស្ស័យបុណ្យកុសលអីជាមួយគ្នាមកហ្នឹងឯងចឹងអាចថាបានគួរសមដែរហ្នឹងឯងច្រើនគ្នាទៅប៉ុន្តែហ្នឹងចំនួនដែលស្ដាប់ទៅក្នុងពធអញ្ចឹងវាចម្រាញ់ទៅក្នុងពធហ្នឹងទៅទៀតដែលប្រព្រឹត្តទៅដើម្បីឃើញទោសបញ្ញខណ្ឌដើម្បីសេចក្តីនឿយណាយអីចឹងទៅអាហ្នឹងកាន់តែតិចទៅមែនទេហ្នឹងឯងអាហ្នឹងគ្រាន់តែយើងលើកជាឧទាហរណ៍ដើម្បីឲ្យឃើញថាបងប្អូនកូនចៅខ្មែរយើងហ្នឹងវាចូលចិត្តនៅអ្វីផ្សេងក្រៅពីធម៌ហ្នឹងណាហ្នឹងឯងអាហ្នឹងគ្រាន់តែលើកឲ្យឃើញថារឿងដែលចំណូលចូលចិត្តអ្វីផ្សេងខាងក្រៅហ្នឹងចឹងទៅហើយមិនបានបង្អោនមកដើម្បីអានបត្រៃបីដកអានអត្ថកថាអីទៅទេ។